So when I die, which I must do, could it shine? Hi guys មកជាមួយនឹងខ្ញុំពិសេសកែមែនខ្ញុំមកម្ដងទៀតណាអ្នកគ្នាឥឡូវនេះខ្ញុំដូរដាក់មួយឆាដងក្រៀមណាអ្នកគ្នាថាខ្ញុំរៀបមិនបានថ្ងៃហ្នឹងគឺខ្ញុំមានរឿងនិយាយជាច្រើនម្នាក់ទាំងអស់គ្នាហ្មងហើយមួយទៀតអឺខ្ញុំឃើញវាថាមិនមែនខ្ញុំសុខទុក្ខខ្ញុំមកអញ្ចឹងទេអ្នកគ្នាដោយសារតែមួយរយៈហ្នឹងគឺខ្ញុំឃើញ notification វា load មកមានអ្នក comment ក្នុងវីដេអូខ្ញុំច្រើនមែនតើមានអ្នកខ្លះខ្ញុំចេញរឿងទៀតហើយអ្នកខ្លះចាំតាមដានរឿងខ្ញុំអញ្ចឹងតែខ្ញុំដឹងថាអ្នកខ្លះនៅចាំខ្ញុំអ្នកខ្លះគឺអត់ចាំខ្ញុំទេហើយចំពោះខ្ញុំវិញគឺចាំនៅទាំងអស់គ្នាហ្មងណាគេហើយខ្ញុំពេលដែលខ្ញុំឃើញ notification វា load មកអញ្ចឹងគឺខ្ញុំរំភើបហ្មងអ្នកខ្លះខ្ញុំមានអារម្មណ៍ថាខ្ញុំពិតជាចង់ come back មែនតើប៉ុន្តែខ្ញុំមិនដឹងថាពីណាខ្លះនៅចាំខ្ញុំអ្នកណាខ្លះដែលអត់ចាំខ្ញុំទេហើយបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំត្រឡប់ទៅធ្វើរឿងវិញខ្ញុំចង់ឲ្យអ្នកគ្នា comment នៅក្នុងវីដេអូហ្នឹងឲ្យច្រើនហើយអ្នកគ្នាចង់ដឹងមូលហេតុដែលខ្ញុំបាត់យូរពី YouTube អត់ដោយសារអីខ្ញុំអ្នកខ្ញុំធ្លាប់និយាយរឿងបញ្ហាហ្នឹងម្ដងហើយដោយសារតែខាត់ខាត់គឺកាត់ឲ្យនឹងបញ្ចូលសលេងអត់កើតទេដល់ពេលអញ្ចឹងវាអាហ្នឹងបញ្ហាមួយអ្នកគ្នាហើយមួយទៀតខ្ញុំដូរទូរស័ព្ទដល់ពេលខ្ញុំប្រើ iPhone អញ្ចឹងទៅវាពិបាកថតវីដេអូវា full រហូតហ្មងណាអ៊ិចហ្នឹងខ្ញុំនិយាយមកខ្ញុំហត់មួយទូរស័ព្ទហ្នឹងខ្លាំងហ្មងហើយបន្តែសារហ្នឹងបើសិនជាអ្នកគ្នា comment ក្នុងវីដេអូហ្នឹងច្រើនចង់ឲ្យខ្ញុំត្រឡប់ទៅធ្វើរឿងវិញខ្ញុំនឹង search រក app ផ្សេងៗដើម្បីមកបញ្ចូលសលេងធ្វើរឿងអ្នកគ្នាមើលហ្មងខ្ញុំធានា100%ថាខ្ញុំនឹងត្រឡប់មកធ្វើវិញខ្ញុំគឺខ្ញុំបានកម្លាំងចិត្តមកពី fan ហ្មងអ្នកគ្នាបើសិនជាមាន fan ចាំមើលគឺខ្ញុំត្រឡប់មកធ្វើវិញមានខ្ញុំអត់កុហកទេ។